World Brick Home កាលពីថ្ងៃទី22ខែសីហាឆ្នាំ2026បានរៀបចំពិធីចាប់ឆ្នោតនិងប្រគល់រង្វាន់យ៉ាងអធិកអធមជូនដល់អតិថិជនដែលបានគាំទ្រគម្រោងលំនៅឋានទីក្រុងរណបសិរីមង្គលដែលមានទីតាំងស្ថិតនៅក្នុងភូមិកោះកសង្កាត់រកាខ្ពស់ក្រុងតាខ្មៅខេត្តកណ្ដាលដោយរួមមានរង្វាន់ធំផ្ទះមួយល្វែងម៉ូតូ Honda Wave iPhone 17 Pro Max ព្រមទាំងគ្រឿងអគ្គិសនីទំនើបទំនើបសរុបចំនួន50រង្វាន់ពិតប្រាកដដោយការសន្យាដើម្បីជាការថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះទំនុកចិត្តរបស់អតិថិជននាពេលកន្លងមកលោកយុសុធិរិទ្ធនាយកគ្រប់គ្រងទូទៅនៃក្រុមហ៊ុន World Brick Home បានថ្លែងអបអរសាទរដល់ម្ចាស់រង្វាន់ទាំងអស់និងបានប្រកាសពីការផ្ដល់ជូនពិសេសចុងក្រោយសម្រាប់ផ្ទះដែលនៅសល់ចំនួនតិចតួចចុងក្រោយដើម្បីជួយឲ្យប្រជាពលរដ្ឋកម្ពុជាអាចចាក់ផុតពីការជួលផ្ទះមកធ្វើជាម្ចាស់ផ្ទះផ្ទាល់ខ្លួនសូមជម្រាបជូនថាអតិថិជនដែលមានបំណងចង់ទិញផ្ទះសម្រាប់សម្រេចក្តីស្រមៃរបស់ខ្លួននៅលំនៅឋានទីក្រុងរណបសិរីមង្គលនឹងទទួលបានកញ្ចប់អត្ថប្រយោជន៍រួមមានការរស់នៅដោយទំនុកចិត្តផ្ទះមានបានកម្មសិទ្ធិប្លង់រឹងតកូនតចៅព្រមទាំងចំណេញ4%ភ្លាមភ្លាមដោយសាររដ្ឋជាអ្នករ៉ាប់រងពន្ធប្រថាប់ត្រាលើការផ្ទេរកម្មសិទ្ធិមានតម្លៃនិងលក្ខខណ្ឌបង់ប្រាក់ងាយស្រួលបំផុតតម្លៃបង់ផ្ដាច់23,600ដុល្លារតែប៉ុណ្ណោះហើយចំពោះលក្ខខណ្ឌបង់រំលោះគឺគ្រាន់តែបង់មុន1000ដុល្លារនិងបង់ប្រចាំខែ188ដុល្លារក្នុងមួយខែតែប៉ុណ្ណោះការផ្ដល់ជូនពិសេសការបញ្ចុះតម្លៃបន្ថែមនិងការថែមជូនរង្វាន់ជាច្រើនមុខទៀតសម្រាប់ការទិញនៅពេលនេះរហូតដល់ចុងខែកញ្ញាឆ្នាំ2026ចូលរស់នៅភ្លាមភ្លាមមិនបាច់រងចាំយូរទិញភ្លាមអាចរៀបចំកាបូបចូលរស់នៅឬបើកអាជីវកម្មបានភ្លាមភ្លាមទីតាំងយុទ្ធសាស្ត្រនិងសក្តានុពលខ្ពស់ស្ថិតនៅទល់មុខបណ្ដុំសហគ្រាសធុនតូចនិងមធ្យមជិតផ្លូវក្រវ៉ាត់ក្រុងទី3ត្រឹមតែ10នាទីប៉ុណ្ណោះពីអាកាសយានដ្ឋានអន្តរជាតិតេជោបរិស្ថានរស់នៅទាន់សម័យមានសួនច្បារសាធារណៈធំធំចំនួន3ក្នុងគម្រោងផ្ដល់នូវខ្យល់អាកាសបរិសុទ្ធនិងមានសុខុមាលភាពមាំមួនសម្រាប់ក្រុមគ្រួសារមានផ្សារសហគមន៍ឡានក្រុងសាធារណៈគូបញ្ជាក់ថាគម្រោងលំនៅឋានទីក្រុងរណបសិរីមង្គលគឺជាគម្រោងលំនៅឋានតម្លៃសមរម្យដំបូងគេនិងធំជាងគេនៅកម្ពុជាអភិវឌ្ឍលើផ្ទៃដីជាង23ហិកតាសរុបចំនួន2457ល្វែងដោយក្រុមហ៊ុន World Brick Home ក្រោមការដឹកនាំរបស់អ្នកឧកញ៉ាសៀរិទ្ធីនិងមានការគាំទ្រយ៉ាងពេញទំហឹងពីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់។